ព្រះអង្គម្ចាស់ស្ត្រីចេណាបង្ហាញពីភាពទន់ភ្លន់ក្នុងឈុតបែបប្រពៃណីខ្មែរពិតជាស្រស់ស្អាតខ្លាំងណាស់ភ្នំពេញជាជាពុកម៉ែបងប្អូនជាច្រើនបានស្គាល់ជ្រាបច្បាស់ហើយព្រះអង្គម្ចាស់ស្ត្រីចេណាដែលទ្រង់គឺជាតារាវ័យក្មេងមួយរូបជាប់ខ្សែស្រឡាយព្រះរាជវង្សដោយមានទេពកោសល្យខាងផ្នែកតន្ត្រីព្រមទាំងអាចច្រៀងចម្រៀងជាភាសាខ្មែរបានយ៉ាងពីរោះហើយថែមទាំងចេះច្រៀងភាសាបរទេសដូចជាបារាំងចិនថៃបានយ៉ាងល្អហើយមួយរយៈចុងក្រោយនេះទ្រង់បានយាងអញ្ជើញចូលរួមក្នុងកម្មវិធីធំៗជាច្រើននិងថែមទាំងចូលរួមសម្ដែងថតខ្សែភាពយន្តឲ្យស្ថានីយ៍ទូរទស្សន៍នៅក្នុងស្រុកមួយផងដែរដោយឡែកងាកថ្ងៃសៅរ៍ថ្ងៃទី4រោចខែចែកឆ្នាំកុលអក្សរពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី11ខែមេសាឆ្នាំ2020ព្រះអង្គម្ចាស់ស្ត្រីចេណាទ្រង់បានគ្រងនៅឈុតបែបប្រពៃណីខ្មែរដែលពិតជាស្រស់ស្អាតខ្លាំងណាស់រហូតដល់ធ្វើឲ្យមហាជនជាច្រើនមានការកោតសរសើរមិនដាច់ពីមាត់នោះឡើយនៅរូបសម្រស់របស់ព្រះនាងក្នុងនោះដែរព្រះអង្គម្ចាស់ស្ត្រីចេណាទ្រង់ក៏សម្ដែងនៅអារម្មណ៍រំភើបរីករាយនិងមានព្រះរាជបន្ទូលថាថ្ងៃនេះចេណាសប្បាយចិត្តណាស់ដែលបានគ្រងនៅឈុតដ៏ស្រស់ស្អាតដែលជាឈុតប្រពៃណីខ្មែរបង្ហាញពីភាពទន់ភ្លន់រឹងមាំតាក់ទាញស្រគត់ស្រគំនិងសមរម្យបែបនារីខ្មែរ